ៅថ្ងៃទី22ខែសីហាឆ្នាំ2024គឺជាថ្ងៃគម្រប់ខួប1ឆ្នាំនៃការបង្កើតរាជរដ្ឋាភិបាលនីតិកាលទី7ដែលដឹកនាំដោយសម្តេចនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនម៉ាណែតក្នុងរយៈពេល12ខែកន្លងមកនេះរាជរដ្ឋាភិបាលបានបោះជំហានយ៉ាងសំខាន់នៅក្នុងវិស័យផ្សេងៗទោះបីជាស្ថានភាពពិភពលោកមិនប្រកបប្រជាដោយរដ្ឋាភិបាលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់ខ្លួនក្នុងការលើកកម្ពស់កំណើនសេដ្ឋកិច្ចជាតិការលើកកម្ពស់ជីវភាពរស់នៅការពង្រឹងឯកភាពជាតិនិងការជំរុញទំនាក់ទំនងការទូតជាមួយបណ្ដាប្រទេសអន្តរជាតិរដ្ឋាភិបាលបានអនុវត្តវិធានការផ្សេងៗដើម្បីជំរុញកំណើនសេដ្ឋកិច្ចរួមទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការសម្រួលពាណិជ្ជកម្មនិងការគាំទ្រសម្រាប់សហគ្រាសខ្នាតតូចនិងមធ្យមជាពិសេសរដ្ឋាភិបាលបានវិនិយោគយ៉ាងច្រើននៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធរួមទាំងការសាងសង់ផ្លូវថ្មីស្ពានកំពង់ផែប្រការទាំងនេះបានធ្វើឲ្យប្រសើរឡើងនូវការតភ្ជាប់និងសម្រួលដល់កំណើនពាណិជ្ជកម្មនិងសេដ្ឋកិច្ចលោកបណ្ឌិតយងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាមានប្រសាសន៍ថាក្នុងគម្រប់ខួប1ឆ្នាំនៃរាជរដ្ឋាភិបាលនីតិកាលទី7លោកបានមើលឃើញចំណុចសំខាន់ៗមួយចំនួនក្នុងនោះគឺការពង្រឹងឯកភាពផ្ទៃក្នុងគោលនយោបាយការបរទេសនិងការធានាបាននៅម៉ាក្រូសេដ្ឋកិច្ចការធានាបាននៅម៉ាក្រូសេដ្ឋកិច្ចរបស់ខ្លួនខ្ញុំមិនលូកជ្រៅនឹងម៉ាក្រូសេដ្ឋកិច្ចនេះទេក៏ប៉ុន្តែយើងមើលក្នុងទស្សនវិជ្ជារួមយើងឃើញថាកម្ពុជាយើងធានាបានម៉ាក្រូសេដ្ឋកិច្ចស្ថិតក្នុងបើទោះជាពិភពលោករបស់យើងនេះកំពុងតែរំជើបរំជួលទៅលើបញ្ហាហិរញ្ញវត្ថុសេដ្ឋកិច្ចដោយសារតែវិបត្តិនៃសង្គ្រាមវិបត្តិអូសបន្លាយពី COVID និងវិបត្តិផ្សេងៗទៀតតែកម្ពុជាយើងបាត់តាជាប្រទេសនៅតូចសេដ្ឋកិច្ចនៅទុនក៏ប៉ុន្តែរដ្ឋាភិបាលធានាបានម៉ាក្រូសេដ្ឋកិច្ចនឹងលោកមើលឃើញថាគោលនយោបាយការបរទេសរបស់រាជរដ្ឋាភិបាលកម្ពុជាគឺមានភាពទន់ភ្លន់បត់បែនប្រកបដោយភាពរស់រវើកនិងស្វាហាប់ពីព្រោះរាជរដ្ឋាភិបាលកម្ពុជាបានអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅច្បាប់ជាតិនិងអន្តរជាតិហើយអនុវត្តគោលនយោបាយបញ្ចូលបកសម្ព័ន្ធទោះបីជាកម្ពុជាបន្តកែទម្រង់សង្គមមានលក្ខណៈល្អប្រសើរក្តីប៉ុន្តែលោកបណ្ឌិតយងពៅស្នើរដ្ឋាភិបាលបន្តកែទម្រង់បន្ថែមទៀតទៅលើមន្ត្រីដែលប្រព្រឹត្តខុសគន្លងគោលនយោបាយរាជរដ្ឋាភិបាលត្រូវតែព្យាយាមកាត់សាច់ស្អុយចេញដែលទាំងអស់នេះធ្លាប់មានលឺតាំងពីនីតិកាលមុនមកម្ល៉េះដែលសាច់ស្អុយនេះយើងចង់និយាយថាអ្នកដែលប្រព្រឹត្តខុសគន្លងគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលធ្វើឲ្យប៉ះពាល់ផលប្រយោជន៍ប្រជាជនប៉ះពាល់ផលប្រយោជន៍របស់រដ្ឋដែលទាំងអស់នោះយើងអាចសម្ដៅទៅដល់មន្ត្រីយើងអាចសម្ដៅទៅដល់ធុរជនមួយចំនួនអីអញ្ចឹងឧទាហរណ៍ដែលប៉ះពាល់ដល់ផលប្រយោជន៍រដ្ឋផលប្រយោជន៍ប្រជាជនគួរតែហ៊ានអាកាត់បើតាមអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាលោកប៉ែនបូណាសមិទ្ធផលគួរឲ្យកត់សម្គាល់ក្នុងអាណត្តិថ្មីគឺការបន្តរក្សាបាននៅសុខសន្តិភាពនិងស្ថិរភាពនយោបាយដែលជាកត្តាសំខាន់នាំឲ្យមានការរីកចម្រើនដល់គ្រប់វិស័យលោកបានបន្តថាសមិទ្ធផលគួរឲ្យលេចធ្លោបន្ថែមទៀតគឺការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីដែលមានតម្លៃណាស់សម្រាប់ជាតិសាសន៍នីមួយៗកម្ពុជារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមិនអនុញ្ញាតឲ្យបាត់ដីសំបី1មីលីម៉ែត្រនេះគឺជាការអះអាងជាអូឡារឹកហើយជំហរមើងម៉ាត់ច្បាស់លាស់នេះយើងចាត់ទុកថាជារបងរឹងមាំទី1សម្រាប់ការពារអធិបតេយ្យភាពបូរណភាពទឹកដីរបស់យើងទី2ការបោះបង្គោលព្រំដែនអន្តរជាតិជាមួយនឹងប្រទេសជិតខាងយើងដឹងហើយពីមុនយើងអត់មានបង្គោលព្រំដែនអន្តរជាតិអញ្ចឹងដីយើងចេះតែបាត់អញ្ចឹងថ្នាក់ដឹកនាំរបស់យើងមានទស្សនៈវិស័យច្បាស់លាស់ស៊ីជម្រៅយុទ្ធសាស្ត្រវែងឆ្ងាយថាយើងត្រូវតែមានបង្គោលព្រំដែនជាអន្តរជាតិជាមួយប្រទេសជិតខាងដែលចាត់ទុកថាជាប្លង់រឹងការពារទឹកដីរបស់យើងគួរជំរាបថារាជរដ្ឋាភិបាលនីតិកាលទី7បានរៀបចំយុទ្ធសាស្ត្របញ្ចកោដំណាក់កាលទី1ដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពសម្ដៅកសាងមូលដ្ឋានគ្រឹះទៅសម្រាប់បាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050ដែលជារបៀបវិរៈគោលនយោបាយសង្គមសេដ្ឋកិច្ចសម្រាប់ជំរុញអនុវត្តប្រកបដោយប្រសិទ្ធភាពក្នុងនោះយុទ្ធសាស្ត្របញ្ចកោដំណាក់កាលទី1បានកំណត់យកវិធានការគន្លឹះចំនួន5រួមមានមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យា
បន្ថែមពីនេះរដ្ឋាភិបាលបានវិនិយោគយ៉ាងសំខាន់នៅក្នុងវិស័យអប់រំនិងថែទាំសុខភាពរួមទាំងការសាងសង់សាលារៀននិងមន្ទីរពេទ្យថ្មីៗដែលបានរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រសម្តេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតធ្លាប់លើកឡើងថារាជរដ្ឋាភិបាលមានជំនឿយ៉ាងមុតមាំថាយើងនឹងជំនះបាននូវបញ្ហាប្រឈមឧបសគ្គនិងវិបត្តិនានាក្នុងការដឹកនាំសង្គមជាតិកម្ពុជាលើវិថីនៃការអភិវឌ្ឍវឌ្ឍនភាពនិងវិបលភាពឲ្យកាន់តែកើនកាន់បន្ថែមទៀត។